បាទសួស្តីថ្ងៃនេះយើងជួបគ្នាសាជាថ្មីហើយខ្ញុំមានមេរៀនថ្មីមួយទៀតគឺរបៀបគណនាស្តុកទំនិញតាម cost average។ បាទកាលវីដេអូមុនគឺខ្ញុំធ្វើការគណនាស្តុកចុងឬក៏គណនាទំនិញហ្នឹងតាមវិធី FIFO ចូលមុនចេញមុនឥឡូវយើងអេអឺមានវីដេអូថ្មីមួយទៀតគឺតាមវិធីអឺ cost average បាទថ្លៃដើមមធ្យមបាទអញ្ចឹងឥឡូវខ្ញុំមានឧទាហរណ៍មួយបាទហ៎គេមានទិញមានលក់អញ្ចឹងមកហើយយើងមានកត់ត្រាចូលក្នុង general journal ហ៎យើងមានកត់ត្រាចូលក្នុង inventory card អញ្ចឹងមកបាទអញ្ចឹងកុំឲ្យខាតពេលខ្ញុំចូលសាច់រឿងតែម្ដងបាទឧបមាថាឥឡូវយើងមានស្តុកដើមគ្រា beginning inventory បាទស្តុកដើមគ្រា5000 unit ហើយតម្លៃវាហ្នឹងគឺក្នុងមួយ unit ហ្នឹងគឺតម្លៃ15ដុល្លារបាទអញ្ចឹងក្នុងករណីមានស្តុកដើមបាទករណីគ្មានស្តុកដើមគឺអត់ចាំបាច់កត់ត្រាក្នុង general journal ទេបាទគឺយកត្រូវកត់ក្នុង general journal ទេប៉ុន្តែយើងត្រូវយកវាទៅកត់ត្រាចូលទៅក្នុង inventory card ព្រោះតាក់ទងជាមួយនឹងទំនិញបាទស្អី inventory card នេះបាទស្លាកប័ត្រ stock អាហ្នឹងតាក់ទងជាមួយនឹងទំនិញចេញចូលហ្នឹងបាទគឺគេកត់ត្រាចូលក្នុងស្លាកប័ត្រ stock ហើយបាទតារាងតាមដានទំនិញចេញចូលបាទអញ្ចឹងក្នុងករណីមាន stock ដើមអញ្ចឹងហេវា stock ដើមបាទ stock ដើមខែ1បាទអញ្ចឹងពេលយើងកត់ត្រាចូលក្នុង inventory card គឺយើងត្រូវដាក់វាដើមខែបាទថ្ងៃ1ខែ1ណាហើយយើងសរសេរវាមកណែ beginning inventory ហើយ beginning inventory មិញហ្នឹងគឺអឺ5000 unit ហើយតម្លៃវាហ្នឹងគឺ15ដុល្លារអញ្ចឹងយក5000គុណនឹង15ដុល្លារទៅអញ្ចឹងស្តុកដើមហ្នឹងគឺមានតម្លៃសរុបហ្នឹងគឺ75,000បាទហើយបន្តមកទៀតអញ្ចឹងក្នុង journal គឺយើងអត់ត្រូវកត់វាទេបាទយើងកត់ទៅក្នុង inventory card ទេបាទអញ្ចឹងឥឡូវយើងចូលប្រតិបត្តិការយើងបាទបន្តទៀតគឺថ្ងៃទី3ខែ1បាទយើងទិញហើយបានទិញបាទវិឆេសចំនួន10,000 unit ហើយក្នុងមួយ unit ហ្នឹងតម្លៃ16ដុល្លារយោងតាមវិក័យប័ត្រលេខ214បាទអញ្ចឹងក្នុងករណីយើងទិញបាទទិញអញ្ចឹងខ្ញុំកត់ត្រាចូលក្នុង General Journal មកនេះថ្ងៃ3ខែ1បាទយើងទិញបាទទិញទំនិញទិញទំនិញយើងកត់ទំនិញចូល inventory ចូលយើងយកមកនេះយក10,000គុណនឹង16ដុល្លារអញ្ចឹងវាឃើញ160,000បាទទំនិញហ្នឹងគឺតម្លៃ160,000អឺយើងទិញហ្នឹងគឺទិញជំពាក់បាទ account payable អញ្ចឹងក្នុងករណីកន្លែងហ្នឹងបើសិនជាទិញបង់លុយយើងដាក់អេបង់ជាសាច់ប្រាក់យើងដាក់ cash on hand ទៅបើសិនជាបង់ជាសាច់យើងដាក់ cash in bank ទៅប៉ុន្តែឧទាហរណ៍នេះគឺខ្ញុំឧទាហរណ៍ថាទិញជំពាក់បាទអញ្ចឹងខ្ញុំប្រើពាក្យថា account payable អញ្ចឹងតម្លៃវា160,000បាទ160,000អឺអញ្ចឹងខ្ញុំកត់ក្នុង journal បាទ inventory ចូល account payable បាទ inventory ខាង debit account payable ខាង credit បាទអអញ្ចឹងពេលយើងទិញទំនិញអញ្ចឹងយើងត្រូវទៅ update វានៅកត់វាក្នុង general នៅក្នុង inventory card ថែមមកនេះខ្ញុំដាក់មកថ្ងៃទី3ខែ1បាទថ្ងៃ3ខែ1យោងតាមវិក័យប័ត្រលេខ214បាទ document បាទយើងទិញទំនិញទំនិញចូលហេយើងទិញឬក៏នេះ in យើងដាក់ក្នុង column purchase ឬក៏ column in ហ្នឹងមកបាទអញ្ចឹងយើងទិញមិញចំនួន10,000 unit មួយ unit តម្លៃថ្លៃដើមវាខវាហ្នឹងគឺ16ដុល្លារជាងយក10,000គុណ16ដុល្លារចំនួនទឹកប្រាក់វាសរុបហ្នឹងគឺ160,000ទំនិញយើងកាលពីដើមគ្រាកាលពីដើមគ្រាយើងមានទំនិញ5000ទៅដល់ឥឡូវយើងទិញចូល10,000ទៀតណា10,000 unit ទៀតអញ្ចឹងទំនិញយើងឥឡូវឡើងដល់15,000បាទ15,000 unit ដែរអឺអញ្ចឹងកាលមុនស្តុកដើម5000តម្លៃវា75,000ដុល្លារឥឡូវយើងទិញ10,000តម្លៃវា160,000អញ្ចឹងយកមកនេះហេ amount វាសរុបកន្លែងហ្នឹងគឺយើងយកមក75,000បូកជាមួយនឹង160,000អញ្ចឹងវាឃើញ235,000ហេ ខ្ញុំយក75,000បូកនឹង160,000អញ្ចឹងវាឃើញ235,000អញ្ចឹងទំនិញសរុបយើងគឺមាន15,000 15,000តម្លៃសរុបវាហ្នឹងគឺ15,000 unit តម្លៃសរុបវាហ្នឹងគឺ235,000ដុល្លារចុះបើយើងចង់រកក្នុងមួយ unit ឬក៏តម្លៃដើមវាចង់រកថ្លៃដើមវាយកមក235,000ចែកនឹង15,000ជាងយើងចែកទៅយើងឃើញ15.67ចឹងហ្នឹងថ្លៃដើមមធ្យមវានេះបាទថ្លៃដើមមធ្យមវាគឺ15.67បាទតមកទៀតឥឡូវយើងចូលទៅប្រធានលំហាត់យើងតមកទៀតណាទីហោគេទៀតថ្ងៃទី7ខែ1យើងលក់ម្ដងបាទយើងលក់7000តម្លៃវាក្នុងមួយ unit យើងលក់តម្លៃ17ដុល្លារបាទមួយ unit យើងលក់តម្លៃ17ដុល្លារអញ្ចឹងយោងតាមវិក័យប័ត្រលេខ001អញ្ចឹងពេលឥឡូវយើងលក់លក់ខ្ញុំកត់មកថ្ងៃ7ខែ1លក់យើងប្រើពាក្យ sell sell តម្លៃ119,000 119,000មកមកពីណាដោយសារខ្ញុំយកនេះ7,000គុណនឹង17ដុល្លារអញ្ចឹងវាឃើញ119,000លក់លក់ជាពាក់អញ្ចឹងគេជាពាក់យើង account receivable បាទ119,000ដែរបាទអញ្ចឹងពេលយើងលក់ពេលយើងទិញទំនិញចូលចុះពេលយើងលក់ត្រូវតែទំនិញចេញវិញណាពេលលក់បង្កើតឲ្យមានថ្លៃដើមទំនិញដែលបានលក់ចេញយើងលក់យើងលក់បាន119,000តើថ្លៃដើមវាតម្លៃប៉ុន្មានអញ្ចឹងយើងចង់ដឹងតម្លៃដើមវាតម្លៃប៉ុន្មានតើយើងនេះយកទៅគិតនៅក្នុង inventory ខាតបាទក្នុង inventory ខាតជាងគិតទៀតទំនិញយើងវាមាន15,000ហើយថ្លៃវា15.67ទៅដល់ឥឡូវយើងលក់ដល់ថ្ងៃ7ខែ1ហើយយោងតាមវិក័យប័ត្រលេខ001ឥឡូវយើងលក់ហ៎យើងលក់មិញប៉ុន្មានកេសនេះ7000កេស7000កេសថ្លៃដើមវាប៉ុន្មានយើងយកថ្លៃដើមវានេះ15.67អាអា5000តម្លៃ15នេះគឺយើងលែងគិតដែរព្រោះយើងបានបូកវាបញ្ចូលគ្នាជាមួយនឹង15មក16នេះហ៎អា5000និង10000នេះបូកបញ្ចូលគ្នាណែអញ្ចឹងទំនិញសរុបថ្លៃដើមវាក្នុងមួយឯកតាយគឺនៅនេះអញ្ចឹងពេលយើងលក់ហ៎ទំនិញយើងមាន15000ឥឡូវយើងលក់អស់7000ណាចិត្ត7000ថ្លៃដើមវាប៉ុន្មានយើងយកមកនេះថ្លៃដើមវា15.67យក15.67មកបាទអញ្ចឹងយក7000គុណនឹង15.67មកយើងឃើញនេះថ្លៃដើមដែលយើងលក់7000ហ្នឹងគឺ109 9 690បាទអឺទំនិញយើងមាន5000ឥឡូវយើងលក់អស់7000អញ្ចឹងសល់8000 unit បាទអញ្ចឹងថ្លៃដើម8000 unit យើងតម្លាក់វាចុះមកបាទអញ្ចឹងយើងដកវាមកយក235,000ដកនឹង109 690មកឃើញប៉ុណ្ណេះបាទអញ្ចឹងមិញយើងចង់រកអីយើងចង់រកយើងថាយើងលក់យើងលក់តម្លៃ119,000ចុះថ្លៃដើមវាcost of goods sold វាតម្លៃប៉ុន្មានអញ្ចឹងយើងរកមិញនេះcost of goods sold វាយើងឃើញនេះ109 690ជាងយក109 690ហ្នឹងយកមកដាក់មក cost of goods sold បាទយកមកដាក់នេះcost of goods sold នេះ109 690បាទអញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតពេលយើងលក់យើងលក់បាន199 119,000លក់ជាពាក់គេជាពាក់យើង account receivable 119,000ពេលទិញទំនិញចូលចុះពេលយើងលក់ត្រូវទំនិញយើងត្រូវចេញវិញណាអឺកាលណាយើងលក់បង្កើតឲ្យមានថ្លៃដើមណាជាទូទៅគឺយើងលក់គឺយើងមានថ្លៃដើមណាបាទយើងលក់បានប៉ុន្មានប្រើថ្លៃដើមអស់ប៉ុន្មានអញ្ចឹងយើងលក់នេះវាគិតទៅចំណេញព្រោះយើងលក់បាន119,000ប៉ុន្តែថ្លៃដើមវាទៅ109,690ទេណាបាទតមកទៀតចូលដល់ថ្ងៃទី17 17ខែ1យើងទិញ5000 unit 1 unit 15ដុល្លារយោងតាមវិក័យប័ត្រ314បាទចឹងខ្ញុំកត់ជើងទៀតមកណែទិញកាលណាទិញទំនិញចូលណែ inventory ចូលចឹងយកមក5000គុណ15ដុល្លារចឹងវាឃើញ75000ទិញជាពាក់ account payable បាទយើងជាពាក់គេ account payable 75000បាទអញ្ចឹងឥឡូវយើងទិញប៉ុន្មានទិញ5000កេសអញ្ចឹងកាលណាមានទំនិញចេញទំនិញចូលគឺយើងត្រូវយកមកកត់ក្នុង inventory card inventory card គឺគេសម្រាប់តាមដានទៅលើទំនិញចេញចូលបាទហើយថ្លៃដើមក្នុងឯកតាម៉ានអីម៉ានហ្នឹងបាទហ្នឹង inventory card ជាងកត់មកនេះ ថ្ងៃទី17ខែ1យោងតាមវិក័យប័ត្រលេខ314យើងទិញបញ្ចូលឯងយើងទិញ in យើងទិញចំនួន5000 unit មួយ unit តម្លៃ15ជាងយើងគុណទៅវាឃើញ75000ទំនិញយើងមាន8000ឥឡូវយើងទិញចូលហ្មងនេះ5000អញ្ចឹង8បូកនឹង5ជាងវាឃើញ13000ទំនិញយើងសរុប8000កាលមុនតម្លៃវា125 3 10គុតឥឡូវយើងទិញ5000តម្លៃ75000អញ្ចឹងយកអ្នក75000គុណអេបូកជាមួយនឹង125 3 10គុតមកចឹងវាឃើញអេ200,000 3 10គុតអញ្ចឹងមានន័យថាទំនិញយើងគិតត្រឹមថ្ងៃទី17ខែ1ហ្នឹងទំនិញយើងឥឡូវឡើងដល់អេ13000 unit ដែរហើយតម្លៃសរុបវាគឺ200,310ជាយើងចង់រកក្នុងឯកតាយើងចែកមកយក200,310ចែកនឹង13000 unit មកអញ្ចឹងឃើញក្នុងថ្លៃដើមវាក្នុង1 unit ហ្នឹងគឺ15.41បាទហ្នឹងពិធីគេធ្វើតាម cost average ហ្នឹងគឺគេចែកអញ្ចឹងបាទបាទតមកទៀតចូលដល់ថ្ងៃទី23បាទយើងទិញទៀតណាទិញ3000 unit តម្លៃវានឹង18ដុល្លារយោងតាមវិក័យប័ត្រលេខ501ជាខ្ញុំកត់ទៀតមកនេះថ្ងៃទី23ខែ1យើងទិញខណៈទិញទំនិញចូលទំនិញចូលយើងគុណមក3000គុណនឹង18ដុល្លារជាងវាឃើញហេ54000ទិញជាពាក់ account payable បាទយើងជាពាក់គេបាទពាក់អ្នកផ្គត់ផ្គង់បាទ54000ចឹងឥឡូវទំនិញយើងចូលទៀតហ៎ចឹងយើងត្រូវតែកត់ត្រាចូលក្នុង inventory card ទៀតហ៎ព្រោះវាមាន stock ទំនិញចេញចូលទៀតហ៎ណា in ទៀតហ៎ជាងកត់ថ្ងៃ23ខែ1យោងតែវិក័យប័ត្រលេខ511បាទយើងទិញ3000 unit មួយ unit តម្លៃវា18ដុល្លារជាងគុណទៅវាឃើញ54000បាទអញ្ចឹងទំនិញយើងយើងគិតទៀតគឺត្រឹមថ្ងៃទី17ទំនិញយើងមាន13000ឥឡូវយើងទិញថ្ងៃ23យើងទិញ3000 unit ទៀតអញ្ចឹងទំនិញយើងលើបូកបញ្ចូលនេះមក13បូក3យើងឡើង16000 unit អញ្ចឹងយើងយក amount សរុបវា200,310បូកនឹង54,000មកជើងវាឃើញ254,310អញ្ចឹងយើងចង់ចែករកក្នុងឯកតាយើងចែកទៀតមកយក254 310គុតចែក16000មកអញ្ចឹងឃើញថ្លៃដើមវាគឺ15.89បាទអញ្ចឹងបើគិតត្រឹមថ្ងៃទី23ទំនិញយើងឥឡូវឡើងដល់16000 unit ដែរហើយក្នុងមួយ unit ថ្លៃដើមវាហ្នឹងគឺ average វាហ្នឹងគឺ15.89អញ្ចឹងយើងគុណវាទៅឃើញសរុបហ្នឹងគឺ254310បាទយើងយក16000គុណនឹង15.89អញ្ចឹងឃើញ254310បាទតមកទៀតអឺថ្ងៃចុងក្រោយបាទថ្ងៃទី28ខែ1បាទយើងលក់15000 unit ក្នុងមួយ unit យើងលក់បានតម្លៃ25ដុល្លារយោងតាមវិក័យប័ត្រលេខ002អញ្ចឹងខ្ញុំលក់កាលណាលក់យើងប្រើពាក្យ sell បាទអញ្ចឹងយក15000គុណនឹង25ដុល្លារបាទ15000 unit គុណនឹង25ដុល្លារអញ្ចឹងវាឃើញ375,000យើងលក់ជំពាក់ឲ្យអតិថិជនបាទអតិថិជនជំពាក់យើងគឺគណនីអតិថិជនគឺប្រើគណនី account receivable បាទ account receivable 375,000ពេលទិញទិញគេសិតទិញទំនិញសិតទៅចូលទាំងអស់អញ្ចឹងពេលយើងលក់ត្រូវទំនិញត្រូវទៅចេញវិញហើយកាលណាលក់ត្រូវចាំគឺកើតតែមាននៅ cost of goods sold ចុះ cost of goods sold តម្លៃប៉ុន្មានហេយើងលក់យើងលក់15000 unit ថ្លៃ10ថ្លៃ25 25គឺថ្លៃលក់មិនមែនថ្លៃដើមឥឡូវយើងត្រូវរកអ្នកថ្លៃដើមនេះជាថ្លៃដើមវាតម្លៃប៉ុន្មានយើងលក់បាន375,000គឺយើងប្រើថ្លៃដើមអស់ប៉ុន្មានជាងយើងត្រូវទៅវិភាគក្នុង inventory card ទៀតណាបាទអញ្ចឹង inventory card ដាក់មកនេះថ្ងៃទី28ខែ1យោងតាមវិក័យប័ត្រលេខ002ហេយើងលក់ចំនួន15000 unit ទំនិញយើងមានប៉ុន្មានមាន16000ឥឡូវយើងលក់អស់15ហើយចុះ16000ថ្លៃដើមវាប៉ុន្មាន15.89ចឹងយក15.89ហ្នឹងយកទៅលក់អានេះថ្លៃដើមអាមិញអាមិញអា25នេះ25នេះថ្លៃលក់ចុះថ្លៃដើមវាតម្លៃប៉ុន្មាននេះ15.89យកមកគិតមកនេះ15000គុណនឹង15.89អញ្ចឹងថ្លៃដើមដែលយើងលក់យើងគុណមកឃើញណា238350 16,000 លក់អស់ 15,000 ចឹងនៅសល់ 1,000 អញ្ចឹងថ្លៃដើមវាតម្លាក់ចុះមកនេះ 15.89 អញ្ចឹងយើងគុណទៅវាឃើញ 15,890។ អញ្ចឹងដូចខ្ញុំនិយាយមិញអញ្ចឹងនេះ យើងលក់ យើងលក់តម្លៃប៉ុន្មាន លក់បានតម្លៃប៉ុន្មាន 375 ជាយើងប្រើថ្លៃដើមប៉ុន្មាន យើងយកអាថ្លៃដើមវាមកនេះ ថ្លៃដើមយើងគិតឃើញមិញអីខកអង្គត់សូ ថ្លៃដើមមកយកមក 238 350 ខ្ញុំយកមកដាក់មក 238 350 បាទ។ អញ្ចឹងមានន័យថាយើងលក់ យើងលក់បាន 375 យើងប្រើថ្លៃដើមអស់ 238 350 អញ្ចឹងបន្ទាប់ពីយើងលក់ទៅ ឥឡូវទំនិញយើងស្តុកចុងគ្រាយើងហេសល់តែ 1000 unit ទេ ហើយថ្លៃដើមវា average វាគឺ 19 15.89 គិតតម្លៃសរុបគឺ 15,890 បាទ ហ្នឹងណា បាទ ស្តុកចុង ending inventory បាទ ending inventory នេះ ending inventory ហើយយើងគិតហ្នឹងគឺគិតតាម cost average បាទ។ អូខេ អញ្ចឹងអឺចំពោះលំហាត់ហ្នឹងគឺអត់មានអីទៀតទេ គឺវាមានតែប៉ុណ្្នឹង បាទ។ ហើយក្នុងករណីអ្នកទាំងអស់គ្នាមានចម្ងល់អី អាច comment នៅក្នុងក្រោមវីដេអូហ្នឹងមក អាចសួរខ្ញុំបាន បាទ។ អរគុណ។